បាទអរគុណច្រើនណាស់ភារកិច្ចរបស់យើងទាំងអស់គ្នាណាគឺរក្សាការពារអក្សរដែលជាភាសាជាតិវប្បធម៌ជាតិរបស់យើងព្រោះអឺក្នុងវប្បធម៌ហ្នឹងភាសាអក្សរហ្នឹងក៏ជាមែកធាងរបស់វប្បធម៌ដែរអញ្ចឹងអឺខ្ញុំសប្បាយចិត្តណាស់ដោយសារយើងកើតជាកូនខ្មែរហើយដូនតាខ្មែរយើងបង្កើតអក្សរឲ្យយើងបានសរសេរមានជនជាតិច្រើនណាស់លើពិភពលោកដែលអត់មានអក្សរផ្ទាល់ខ្លួនខ្ចីអក្សរគេយកមកសរសេរខ្ចីអក្សរគេយកមកកត់ភាសាយើងមិនបាច់មើលនរណាទេមើលតែក្បែរក្បែរខាងយើងហ្នឹងគឺអក្សរបារាំងអក្សរអីយកមកដាក់មួកដាក់អីចឹងទៅណាយកមកប្រើទៅអានតាមសម្លេងខ្លួនឯងទៅអាមេរិកកាំងក៏អត់មានអក្សរខ្លួនឯងដែរគាត់យកអក្សរអង់គ្លេសយកមកប្រើទេប៉ុន្តែគ្រាន់វាបំបែកទៅជា British English ហើយនិងអឺ American English តែប៉ុណ្្នឹងឯងអូស្ត្រាលីក៏អត់មានអក្សរខ្លួនឯងថាដែរឬក៏គេមានពីដើមមកដែរយើងមិនដឹងឲ្យបាត់ទៅវិញដោយសារ careless ការមិនប្រុងប្រយ័ត្នរបស់គេឬក៏យ៉ាងណាខ្មែរយើងយើងមានអក្សរហើយខ្ញុំស្ដាយដែលបងប្អូននាំគ្នាមករយៈសរសេរឡាតាំងថាពីមុនចុះអត់មាន font ខ្មែរ Unicode ឥឡូវយើងមានហើយសូមនាំគ្នាដូរមកឈ្មោះជាភាសាខ្មែរមកម្យ៉ាងបងប្អូនយើងសួរខ្ញុំច្រើនណាសួរមកតាក់ទងនឹងអឺ ឈ្មោះនេះខ្ញុំចង់អានឈ្មោះឲ្យគាត់ដើម្បីឲ្យគាត់សប្បាយចិត្តគាត់ខំសួរណាប៉ុន្តែជួនកាលឈ្មោះសេអសឡាតាំងអីចឹងមកសេអសស្អីមានលើហងក្រមហ្មងខ្ញុំអត់ចេះមើលសារភាពថាខ្ញុំអត់ចេះទេតែអញ្ចឹងទៅមិនបានប្រកាសឈ្មោះទេឥឡូវសំណួរបានមកដល់ដៃខ្ញុំហើយគឺអឺប្អូនស្រីម្នាក់គាត់សួរថានៅនៅនឹងសរសេរមិនព្រោះភាគច្រើនតាម Facebook ឃើញគេសរសេរទាំងពីរសេណដាក់ស្រៈអៅក៏មានណដាក់ស្រៈអូវក៏មាន ហើយក៏ឃើញខ្ញុំបាទខ្លួនឯងក៏ឃើញដែរព័ត៌មានខ្លះក៏ទៅសេនៅនឹងក៏ខុសប្រើប្រើខុសន័យរបស់វានៅនឹងមានទាំងពីរនៅមួយអឹមសរសេរណស្អៅណស្អៅនឹងវាមានន័យពីរទៅទៀតណស្អៅមានន័យថាខ្ញុំនៅទីណានៅនឹងណានៅនឹងស្មើនឹង verb to be ឬក៏ verb to live បើអង់គ្លេសហ្នឹងនេះគ្រឿងសម្គាល់ហ្នឹងណាសុំទោសមិនមែនថាយកអង់គ្លេសយកមកលោកឡំទេដើម្បីឲ្យបងប្អូនយើងស្រួលនៅស្អៅស្មើនឹង verb to be ឬក៏ verb to have អាសុំទោស verb to live មានន័យថា I am here អញ្ចឹងទៅនឹងនៅហើយនៅស្រអៅហើយ I live in ភ្នំ I live in ភ្នំផែននៅនឹងស្រអៅហើយបាទនៅខ្ញុំនៅទីណានៅនឹងស្រអៅហើយគឺនៅបង្ហាញទីតាំងដាក់ស្រអៅឯនៅស្រអូវគឺមានន័យផ្សេងឥឡូវខ្ញុំបកស្រាយនៅស្រអៅនេះអស់សិននៅបំបាញ់មកខ្ញុំនិយាយថាឈរនៅកន្លែងណាមួយទីតាំងនៅវិជ្ជាទីតាំងគឺនៅស្រអៅនៅមួយទៀតដែលវាមិនទាន់អស់ផ្ទុយនឹងអស់មានន័យថាអស់បាយឬនៅនៅបាយដែលនៅសល់យកមកឲ្យខ្ញុំណានៅនឹងវាន័យថាវាអត់ទាន់អស់ជីវិតនៅមិនខ្វះទេទ្រព្យសម្បត្តិរក្សាព្រៃនៅមិនខ្វះទេអស់ដុតនៅនឹងមានថាបើអត់ទាន់អស់អញ្ចឹងនៅនឹងមានមានមានពីរតែបើនៅសរសេរនឹងសអូវនៅនឹងមានន័យដូចនឹងទៅវិញមានន័យថាហើយនឹងនឹងគេច្រើនប្រើចេះសាងនៅអំពើល្អឃើញទេនៅមិនមែនមានន័យថាទៅស្ថិតនៅទីតាំងអំពើល្អទេសាងនៅអំពើល្អបាននៅផលល្អប្រព្រឹត្តអំពើអាក្រក់តែងទទួលនៅផលអាក្រក់អញ្ចឹងនៅនឹងនៅនឹងកុំច្រឡំគ្នាបងប្អូនយល់បងប្អូនយល់ទេណាសំខាន់ចេះតែចាំចេះហ្មងចាំថាឲ្យតែនៅប្រែថាអត់ទាន់អស់មួយនៅឈរកន្លែងណាមួយគឺដាក់ស្អៅទៅតែបើខុសពីហ្នឹងន័យខុសពីហ្នឹងសរសេរសអូបទៅបាទអរគុណប៉ុណ្ណឹងសង្ឃឹមថាយល់ហើយបើឆ្ងល់ចាំសួរខ្ញុំទៀតខ្ញុំបាទនឹងស្រាវជ្រាវមកបន្ថែមទៀតក្នុងនាមជាអ្នកអត់សូវចេះដែរទេក៏ប៉ុន្តែស្រឡាញ់អក្សរសាស្ត្រចង់ឲ្យបងប្អូនយើងងាកមកប្រើអក្សរសាស្ត្រខ្មែរយើងឲ្យបានត្រឹមត្រូវហើយខ្ញុំបាទក៏នឹងព្យាយាមវគ្គក្រោយៗនឹងព្យាយាមសំណួរដែលពិបាកបាក់ខ្ញុំប្រមូលម្ដងខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យអាដាមអឺដូចអាដាមច័ន្ទសំណប់អីលោកប្រហែលជាលោកសបាយហារតីឯក្នុងការចូលរួមជួយជាមួយយើងខ្ញុំបងទូចកំស្រៀងអីជាដើមលោកគ្រូកុករស់អីហ្នឹងសិតតែមហាសាស្ត្រាចារ្យដែលយើងគោរពស្រឡាញ់ហើយសង្ឃឹមថាសំណួររបស់ខ្ញុំបន្តិចទៀតខ្ញុំប្រមូលសំណួរពិបាកពិបាកច្រើនហ្នឹងយកទៅជម្រាបសួរលោកលោកប្រកាសជាជួយព្រោះលោកក៏ជាអ្នកស្រឡាញ់អក្សរសាស្ត្រខ្មែរខ្លាំងណាស់ដែរហើយត្រូវនឹងតួនាទីរបស់លោកទៅទៀតសូមទោសផងថាកម្មវិធីនេះមិនទាន់បាន ចូលរួមដោយសាស្ត្រាចារ្យបណ្ឌិតលោកគ្រូអ្នកគ្រូនៅឡើយទេដែលខ្ញុំស្រាវជ្រាវនេះគឺស្រាវជ្រាវតាមវចនានុក្រមខ្លះនិងសួរអីចេះចុះមិនទាន់បានជាពេញមុខអញ្ជើញគាត់មកចូលរួមទេខ្ញុំសង្ឃឹមថាកម្មវិធីនេះកើនទៅមុខយើងខ្ញុំនឹងយកសំណួរដែលពិបាកបាក់ហើយអញ្ជើញគាត់មកចូលរួមក្នុងកម្មវិធីរបស់យើងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូខាងក្រោយទៀត។